សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីនៅនាងកញ្ញាចានាងខ្ញុំជីមីដែលគឺជា KOL តំណាងឲ្យក្រុមហ៊ុន Vivo Cambodia នៅក្នុងថ្ងៃនេះនាងខ្ញុំមានជា product មួយចាដ៏ទំនើបដែលនឹងមកបង្ហាញជូនលោកអ្នកនេះគឺជាទូរស័ព្ទដៃ Vivo Y33s Y33s រចនាឡើងនៅក្នុងស៊ុមរៀបស្មើ 2.5D ធម្មពលថ្មធំ 5000 mAh និងរូបរាងដ៏ស្ដើងទំនើបកម្រាស់ត្រឹមតែ 8.0 mm តែប៉ុណ្ណោះហើយរូបរាងដ៏ស្ដើងនិងទាន់សម័យហើយសាមញ្ញមួយនេះនឹងនាំឲ្យលោកអ្នកមានអារម្មណ៍ល្អគ្រាន់តែចាប់កាន់នៅក្នុងដៃសម្រាប់កាមេរ៉ាខាងក្រោយវិញគឺរចនាតាមបែប Dual Tone Step យ៉ាងលោឆាយហើយស្ដែងយ៉ាងច្បាស់តែម្ដងពីការថតរូបដ៏មានឥទ្ធិពលចាគ្រាន់តែលោកអ្នកក្រឡេកឃើញលើកដំបូងហើយការរចនាមួយនេះនឹងនាំឲ្យលោកអ្នកចូលទៅកាន់សម័យកាលមួយដ៏ទំនើបនិងជឿនលឿនទម្ងន់វិញគឺត្រឹមតែ182 g តែប៉ុណ្ណោះកម្រាស់វិញស្ដើង 8.0 mm តែប៉ុណ្ណោះសម្រាប់កាមេរ៉ាខាងក្រោយវិញគឺរចនាតាមបែប Dual Tone Step យ៉ាងលោឆាយហើយស្ដែងយ៉ាងច្បាស់តែម្ដងពីការថតរូបដ៏មានឥទ្ធិពលផ្ដិតយករូបភាពកាន់តែច្បាស់ចាក់ផ្ដិតយកគ្រាដ៏អស្ចារ្យនៃជីវិតរបស់លោកអ្នកហើយលោកអ្នកនឹងទទួលបាននូវរូបភាពមួយដ៏ច្បាស់មិនថាលោកអ្នក Zoom In ឬក៏ Crop ក៏ដោយរូបភាពនៅតែច្បាស់ស្អាតត្រជាក់ភ្នែកជាមួយនឹងមុខងារ Auto Focus ដែលតាម Focus លើអ្នកជំនាញមិនថាអ្នកធ្វើកាយវិការបែបណាក៏ដោយដើម្បីបង្កើតបានជាមួយនឹងរូបភាព Portrait ដ៏ស្រស់ស្អាតមួយហើយរូបរាងដ៏ស្ដើងនិងទាន់សម័យហើយសាមញ្ញមួយនេះជាមួយនឹងមុខងារដ៏ពិសេសទាំងនេះតម្លៃត្រឹមតែ249ដុល្លារតែប៉ុណ្ណោះចា៎ហើយលោកអ្នកអាចរកជាវបាននៅគ្រប់ហាងលក់ទូរស័ព្ទដៃ Vivo ទូទាំងប្រទេសកម្ពុជាសូមអរគុណ Vivo